យើងបន្តមេរៀនថ្មីមួយទៀតគឺ present simple tense និយាយពីទម្រង់បដិសេធនិងទម្រង់ប្រយោគសំណួរ negative and question form negative form ទម្រង់បដិសេធរបស់វាគឺមាន subject plus do plus does plus not plus verb base form អញ្ចឹងមាន subject ជាមាន I មាន you we they he she it ខាងក្រោមនេះនឹងបញ្ជាក់ច្បាស់ថាមួយណាប្រាំមួយ do not មួយណាប្រាំមួយ does not អូខេឥឡូវយើងមកមើល do not គឺទម្រង់កាត់របស់វាគេហៅថា done អញ្ចឹងប្រើមួយ I you we ហើយនឹង they សំទោស does not doesn't ប្រើជាមួយ he she it ហើយសូមមកមើលឧទាហរណ៍ I don't like playing games គឺ I គេប្រើជាមួយ do not ដែលហៅថា don't ហើយគេអាស័ព្ទ like នៅធម្មតា I don't like playing games ខ្ញុំអត់ចូលចិត្តលេង game ទេ you គេប្រើមួយ don't ដែរ you don't have much money you don't have much money អ្នកអត់មានលុយច្រើនទេ we ក៏គេប្រើមួយ don't ដែរ we don't win the match we don't win the match ពួកយើងអត់ឈ្នះការប្រកួតទេ they don't study English they don't study English they ក៏ប្រើមួយ don't ដែរគឺ they don't study English C doesn't love pets she doesn't love pets C he it គេប្រើជាមួយ doesn't ហើយគេអាស័ព្ទ love គេអត់មានបន្ថែម s ទេនៅក្នុង negative and question សំណួរនឹងបដិសេធនៅទម្រង់ base form ដដែល He doesn't work as a policeman គាត់អត់ធ្វើការជាប៉ូលីសទេ He doesn't work as a policeman គាត់អត់ធ្វើការជាប៉ូលីសទេអញ្ចឹងគេអាស័ព្ទ work គឺនៅដដែល It doesn't cost much money វាអត់មានតម្លៃថ្លៃទេ It doesn't cost much money នៅខាងនេះគឺនិយាយអំពី positive and negative versus គ្នាតើទម្រង់ស្របនិងទម្រង់បដិសេធក៏គឺយ៉ាងដូចម្ដេចស្របគឺថា I live in ភ្នំពេញពេល negative គេប្រើ I don't live in ភ្នំពេញ positive វា you speak English well ពេល negative you don't speak English well you speak English well you don't speak English well we like playing football ពួកយើងចូលចិត្តលេងបាល់គឺ we like playing football ខាងនេះគេប្រើ don't we don't like playing football we like playing football we don't like playing football they read books every day they read books every day เป็น negative វា they don't read books every day she always goes to school late she always go to school late ចឹង line always ហ្នឹងគឺមាន s មិនមែនថាប្រើមួយ c ទេពាក្យហ្នឹងគឺ s ស្រាប់ណាទោះជា I ក៏ always មាន s ដែរអ្វីដែលសំខាន់គឺ go នេះ go ដាក់ es goes ណាពេលដល់ negative វាគឺគេប្រើ doesn't she doesn't go គេអាស័ព្ទ go នេះគឺនៅដដែលគឺ base form ណាទម្រង់ដើម she doesn't go to school late នេះអត់ទៅសាលាយឺតនោះទេ He does his homework every day គឺគេអាស័ព្ទ does ពេលដល់ negative វា He doesn't do his homework every day គឺគេប្រើ doesn't ហើយ verb do ហ្នឹងគឺជា verb ធម្មតា verb base form ណាអត់មានដាក់ es ដូច does នៅក្នុងប្រយោគស្របនេះទេអូខេ It always rains much here វាតែងតែភ្លៀងច្រើននៅទីនេះអញ្ចឹងតែនេះមិននិយាយ always គឺមាន s ស្រាប់ហើយ rain គឺប្រើ he she it គឺត្រូវតែបន្ថែមហើយ s ឬក៏ es នៅក្នុងប្រយោគស្របតែនៅក្នុងប្រយោគបដិសេធអត់មានបន្ថែមទេបញ្ជាក់ណាសំណួរនឹងបដិសេធគឺ base form It doesn't rain much here គឺ rain គេលុប s ចោលហើយគឺប្រើ base form ទម្រង់ base form សូមមកមើលទម្រង់ question វិញគឺ do or does plus subject plus verb base form ហើយមាន question mark គឺ do I do you do we do they ពេល does she does he does it ហើយយើងមើល verb របស់វាវិញនេះ verb ទាំងអស់ហ្នឹងគឺមិនទៅគឺទោះជាយើងប្រើជាមួយស្អីក៏វានៅតែប្រើទម្រង់ដើមដែរគឺ work ធម្មតាគឺ work ដើម like អត់មាន s have អត់មានប្រើ has ទេ
do study play course ហើយខាងក្រោយគេគឺត្រូវតែមាន question mark នៅក្នុងប្រយោគសំណួរត្រូវតែមាន question mark សូមឧទាហរណ៍ Okay do you go to school by bike do you go to school by bike do you like playing games do you work in the bank do they play volleyball every evening do they play volleyball every evening ចឹងចម្លើយវាគឺ yes I do ឬក៏ no I don't ចឹងយើងទៅមើលគឺមើលអីទៅយើងត្រូវចាំថាគឺ are you we they គេប្រើជាមួយ do ហើយកិរិយាសព្ទវាគឺកិរិយាសព្ទធម្មតាគឺ base form អត់មានបន្ថែមអីទេនៅខាងនេះវិញគឺមាន he she ហើយនិង it ចឹងនៅពេលដែលប្រើជាមួយ third person singular គេប្រើ does ណាគេប្រើ does នេះហើយយើងមើលកិរិយាសព្ទនេះពីរហ្នឹង love study អត់មានអីទេហើយអានេះក៏មិនមានបន្ថែមអីដែរយើងទៅមើលចឹង does he love music does he study hard does he usually go to bed late does he have a pet does it cost much ចឹងពេលចម្លើយរបស់វាយើងអាចឆ្លើយតាមដែលយើងចង់ឆ្លើយ yes he does yes she does yes it does but no he doesn't no she doesn't no it doesn't វាតាមដែលយើងឆ្លើយតាមប្រយោគហ្នឹងយើងដល់ question មួយទម្រង់ទៀតគឺ WA question គឺគឺប្រយោគសំណួរដែលប្រើប្រាស់ពាក្យសំណួរគឺ information question ណាសំណួរដែលសួររកព័ត៌មានគេផ្ដើមដោយ WA question ពាក្យសំណួរមានច្រើនមាន what where why when how អាហ្នឹងគេហៅថា WA question អញ្ចឹង WA question មាន9គឺ H 1ហើយនឹង W 8ដែលគេហៅថា H why want husbands ក៏ប៉ុន្តែ question word មានច្រើនមាន how much how many how far how often what time អាហ្នឹងក៏ជា question word ដែរអូខេអញ្ចឹងដូចគ្នាទម្រង់ដើមដែរទម្រង់ដើមរបស់ yes no question គឺ do does ធម្មតា I you we they គេប្រើជាមួយ I do I do you do we do they ពេល does he does she does it ហើយកិរិយាសព្ទគឺអត់មានប្រែប្រួលទេបើទោះបីជាប្រើជាមួយ he she it ក៏ដោយ does he study អញ្ចឹងខាងនេះយើងក៏ថែម question word យើងមកខ្ញុំនឹងធ្វើមេរៀនមួយទៀតតទៅនឹង question word យើងមានអីខ្លះហើយនឹងបញ្យល់ឡើងពិស្ដាររបៀបប្រើប្រាស់នឹងប្រើនៅពេលណាសូមមកឧទាហរណ៍ where គេប្រើសួររកទីកន្លែងគឺទីកន្លែង where do you live តើអ្នករស់នៅណា what does your father do តើឪពុករបស់អ្នកធ្វើការអី who do you live with តើអ្នករស់នៅជាមួយនរណា where សួររកទីកន្លែង what សួររកវត្ថុឬក៏អ្វីមួយ who សួររកមនុស្ស what time do you usually go to bed តើអ្នកចូលដេកម៉ោងម៉ាត់សួររកពេលវេលា what time សួររកពេលវេលាអញ្ចឹងយើងទៅមើលគេនៅតែប្រើដដែលនៅតែប្រើ do និង does ដដែលនេះ line ថៃបានប្រើ does នេះខ្ញុំ please បង្ហាញគឺ your father ហ្នឹងបើយើងជំនួសជំដោយពាក្យ he អញ្ចឹង he គេប្រើមួយ does អូខេយល់ហើយណា why do you study English ហេតុអីបានជាអ្នកសិក្សាភាសាអង់គ្លេស why នេះគឺសួររកហេតុផល reason អញ្ចឹងនៅពេលដែល question with why the answer begin with because នៅពេលដែលសំណួរដែលសួរដោយ why ចម្លើយភាគច្រើនគឺ because I want to improve my why do you study English because I want to get a higher job because I want to study abroad because I want to contact with foreigner when does she usually get up ទៅពេលណានេះភ្ញាក់ពីដេកអញ្ចឹង when ក៏សួររកពេលវេលាដែរវា meaning វាគឺស្រៀងនឹង what time ហ្នឹង what does he usually do before he go to bed អញ្ចឹងឡើយហ្នឹងគឺដូចគ្នាទេគឺចង់និយាយថា he គេប្រើមួយ does ហើយគេសាប់ do នៅដដែលអរគុណចំពោះការ
ស្ដាប់របស់ពួកយើងទាំងអស់គ្នាសង្ឃឹមថាអ្នកទាំងអស់គ្នានឹងមើលវីដេអូផ្សេងៗទៀតដើម្បីអភិវឌ្ឍនៅសមត្ថភាពភាសាអង់គ្លេសរបស់អ្នកទាំងអស់គ្នាជាពិសេសគឺ grammar